លោកអ្នកនាងមកកាន់ឆានែល ព្រៃមិត្តទាំងអស់គ្នាគឺពិតជាបានស្គាល់ហើយអ្នកនាងអោកសុគន្ធកញ្ញាកំពុងតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនិងស្វាមីរបស់អ្នកនាងគឺលោកអឹងមេងលីដែលជាប្អូនប្រុសរបស់ថៅកែហងមាសតែម្ដងកាលពីល្ងាចម្សិលមិញថ្ងៃទី7សីហាឆ្នាំ2020តារាចម្រៀងនៅស្វាមីបានធ្វើឲ្យអ្នកគ្រប់គ្រងមានការកោតសរសើរជាខ្លាំងបន្ទាប់ពីអ្នកនាងនៅស្វាមីបានឆ្លៀតពេលទំនេរពីការងារប្រចាំថ្ងៃរបស់ខ្លួន តែសួរសុខទុក្ខដល់តេរីកាដែលត្រូវបានឪពុកម្ដាយយកទៅបោះចោលនៅលើគំនរសំរាមយ៉ាងគួរឲ្យអាណិតក្នុងនាមជាមនុស្សស្រីដែលមានទឹកចិត្តជាអ្នកម្ដាយដូចគ្នាមិនមើលនឹងភ្នែកនោះទេក្រៅពីទៅសួរសុខទុក្ខតេរីកាដល់កំសត់រុកនេះហើយអ្នកនាងអោកសុគន្ធកញ្ញាក៏បានជួយឧបត្ថម្ភជាសម្ភារៈប្រើប្រាស់សម្រាប់ទីរក់ក្នុងនោះក៏មាននៅថាវិការមួយចំនួនផងដែរជូនទៅដល់ឪពុកម្ដាយដែរជាអ្នកចិញ្ចឹមបីបាច់ថែរក្សា តេរីកានោះគួរបញ្ជាក់ផងដែរថាតេរីការូបនេះគឺទៅបានកើតមកហើយត្រូវបានឪពុកម្ដាយយកទៅបោះចោលនៅលើគំនរសំរាមដែលមានទីតាំងនៅម្ដុំមជ្ឈមណ្ឌលមូដែនពីរផ្លូវជាតិលេខ2សង្កាត់ចាក់អង្រេក្រោមហើយបន្ទាប់មកក៏ត្រូវបានប្រជាពលរដ្ឋនិងកម្មករប្រមូលសំរាមប្រទះឃើញហើយក៏បង្កឲ្យមានជាការភ័យផ្អើលតែម្ដង ចាអញ្ចឹងឃើញថាក៏ជាបុណ្យរបស់តេរីកាចាផងដែរចាបន្តពីត្រូវម្ដាយបង្កើតយកទៅបោះចោលចាដូច្នេះនេះក៏ជាបុណ្យរបស់តេរីការូបនេះផងដែរចាកំសត់ត្រង់ថាម្ដាយបង្កើតយកទៅបោះចោលក៏ប៉ុន្តែក៏មានសំណាងបានជួបជាមួយនឹងម្ដាយចិញ្ចឹមហើយក៏មាននៅអ្នកឧបត្ថម្ភគ្រប់គ្រងជាច្រើនដែលជួយជ្រោមជ្រែងផ្ដល់ជាថវិកាលុយកាក់ ចាសសូមបីតែតារាចម្រៀងចាដល់ល្បីនៅនាងអោសគុណកញ្ញាហើយនិងអស្វាមីរបស់អ្នកនាងនឹងក៏ទៅចូលរួមសួរសុខទុក្ខក៏ផ្ដល់ជាថវិកានិងសម្ភារៈប្រើប្រាស់ផងដែរចាអញ្ចឹងសូមជួយត្រីអចាតដល់អតេរីកាមួយរូបនេះផងចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះចាហើយលោកអ្នកអាចតាមដានជាមួយនឹងវីដេអូទៅទៅនៅសកម្មភាពរបស់នាងអោសគុណកញ្ញាជាបន្តទៀតបាននៅពេលនេះរូបនាងខ្ញុំក
ដោយអាចឲ្យគេចោកស្រួលស្រួលចោកទៅឲ្យខំនឹងឯនោះបានចង់គាត់ហើយគេនឹងព្រៃដែរគេថាខ្ញុំចង់អត់ទេតែមើលមានអីអត់ដូចដែរមិនត្រូវមកចោកចាប់ដែរណាបាក់មីអរគុណសញ្ញាមកលេងណាកូន